បាទជម្រាបសួរពូបាទ ជម្រាបសួរ ខ្ញុំបាទឈ្មោះចម្រើនរងរៈដែលមកពីក្រុមហ៊ុន Medi Group Protection អឺខ្ញុំមកម្ដងនេះគឺមកយកលទ្ធផលស្មៅរបស់យើងពូពូបាញ់ប្រហែលជាបានមួយថ្ងៃហើយស្មៅដែលយើងបាញ់ណា គិតដល់ថ្ងៃនេះប្រហែលជា3ថ្ងៃហើយនេះ 3ថ្ងៃណាពូណាហើយគុណភាពមិនដែរពូ មានអីឃើញទៅវានេះដែរតែ វាងាប់ស្អាតណាស់ហើយមើលឃើញក្នុងជើងយើងបានហើយផលិតផលទាំងពីរនេះពូពូបាញ់មិនដែរពូនេះយើងអានេះដូចជាខ្ញុំលាយឲ្យពូ 100 cc បាទបូកជាមួយអានេះ 150 cc ពូណា ណា បាទផលិតផលទាំងពីរនេះគឺឈ្មោះម៉ាប៉ារ៉ាជាមួយនឹងម៉ារ៉ាលីបាទពីរដបជួបគ្នាអញ្ចឹងណាហើយបងប្អូនអាចមើលបាននេះជាពិសេសបាទស្មៅនេះគឺរយៈពេលតែអឺ ថា3ថ្ងៃ យើងថាប្រហែលពួក3ថ្ងៃចុះ 3ថ្ងៃ បាទ 4ថ្ងៃនេះ នេះយើងអត់បានភ្ជុចមកឲ្យបងប្អូនមើលក៏ប៉ុន្តែយើងអាចដកមកបាទណានេះបងប្អូនណាអឺផ្ទាល់ផ្ទាល់តែម្ដងនេះឃើញទេបាទឃើញងាប់ស្អាតទេអឺស្រូវនេះប្រហែលជាអាយុប្រហែលថ្ងៃទេព្រោះដូចជារៀងក្រាស់ដែរនេះចូល20 ស្រូ ថ្ងៃ វ20ថ្ងៃអីមើលបើយើងគិតពីថ្ងៃព្រោះមួយខែ ចូលមួយខែហ៎បងគាត់ថាវា មួយខែ រៀង 3ថ្ងៃ បាទហើយ ប៉ុន្តែមិនដឹងដោះថ្ងៃណាបើបើយើងគិតតែត្រឹមថ្ងៃយើងព្រោះណា ហ្នឹងហើយពូហ្នឹងហើយ ខែមួយខែខែចូលមួយខែ បាទ អានេះកក់នេះពូណាបាទកក់ផងបាទ ខ្លះទៅ អាស្មៅយួនផងបាទបើបើនៅម្ដុំយើងគេហៅស្មៅយួនហើយបាទគល់ក្រហមផងគឺបាទងាប់ស្អាតមែនតែនហើយបងប្អូនអាចមើលបានណាបាទខ្ញុំសូមបង្ហាញកាមេរ៉ាបន្តិចណានេះបងពូពូអាចច្អុលមកបន្តិចបានទេនេះបាទឃើញទេនេះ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 បាទអឺងាប់ស្អាតមែនតែនបងប្អូនអាចមើលបានណាបាទណាណា ស្រូវ អានេះយើងបញ្ចូលទឹកបន្តិចគឺទៅហើយប៉ុណ្ណេះបាទអស់ហើយអានេះគឺយកលទ្ធផលភ្លាមភ្លាមរយៈពេលត្រឹមតែ3ថ្ងៃទេហើយយើងអាចមើលបាននេះបងប្អូនឃើញទេបាទ ទៅពេលបាត់ស្មៅទៅឃើញស្រូវគ្រាន់ណា បាទឃើញបាត់ស្មៅឃើញតែស្រូវ ពូសុំសុំបង្ហាញផលិតផលឲ្យមើលតិចបានពូបាទបាទបាទយើងដាក់ទីមកបាទបាទម៉ារ៉ាលីបងប្អូនណាម៉ារ៉ាលីជាមួយនឹងម៉ាប៉ារ៉ាហើយសូមបញ្ជាក់ថាម៉ារ៉ាលីយើងផ្សំឡើងពីសារធាតុ3ប្រភេទបាទមានដូចជាបាទអឺ Fluorosifi បូកជាមួយនឹង Cihalofos ហើយជាមួយនឹង Metamorphos ហើយជាមួយនឹងម៉ាប៉ារ៉ារបស់យើងគឺមានសារជាតិ Propanil បូកជាមួយនឹង Metamorphos ដូចគ្នាអញ្ចឹងជើងវាយដូចជាបងប្អូនអាចដឹងស្រាប់ហើយណានេះមិនមែនមួយហត្តាទេគឺមួយហត្តាកន្លះមែនទេពូណា តែយើងបាញ់ចន្លោះចោះចោះកន្លែងណាដែលមានស្មៅច្រើនកន្លែងណាមកមានកក់ច្រើនយើងប្រកាសជាបាញ់ហើយអញ្ចឹង កន្លែងណាស្ដៅយើងប្រហើប្រហើ បាទនេះនេះ ក្រាស់បាទជោគនេះ នេះអានេះអានេះដូចជាយូរខែយូរឆ្នាំហើយនៅប៉ុន្តែខ្លោចរបស់គេដែរនេះអូស្អាតណាស់ពូ មកអីហ្នឹងណា បាទ មក អញ្ចឹងអរគុណច្រើនពូដែលឲ្យសម្ភារណាបាទជួបគ្នានៅឱកាសក្រោយអរគុណច្រើនបាទជម្រាបលាបងប្អូនទាំងអស់គ្នា